ការប្រើប្រាស់ជាមួយនឹង rectangle tool round rectangle tool ellipse tool polygon tool line ជាមួយនឹង custom set អញ្ចឹងយើងបើក background ថ្មីមួយមកចុច control n ហើយ ok ok បន្តមកទៀតយើងជ្រើសរើសយក rectangle tool ឬក៏យើងចុចលើ keyboard គឺអក្សរ U ចុចលើអក្សរ U ហើយបន្តមកទៀតនៅក្នុងនេះគឺយើងមាន option របស់វាគឺមាន3ទាំងអស់គឺមាន shape មាន path មាន pixel ហើយមុនយើងបានសិក្សាម្សិលមិញយើងបានសិក្សាអំពីរបៀបនៃការប្រើប្រាស់ pen tool អញ្ចឹងនៅក្នុង pen tool យើងឃើញមាន2នេះដែរគឺមាន shape មានហាប់ជាមួយនឹង pixel ប៉ុន្តែ pixel យើងប្រើអត់កើតទេយើងប្រើកើតខាងលើ2ណាហើយបន្តមកទៀតគឺ fill color សម្រាប់ចាក់ពណ៌ចូលទៅក្នុងផ្ទៃ stroke គឺចាក់ border ចូលទំហំរបស់ border ហើយនឹងប្រភេទបន្ទាត់របស់ border អញ្ចឹងខ្ញុំបិទ border ចោលសិនខ្ញុំអត់យក border color ទេហើយខ្ញុំជ្រើសរើសយកពណ៌អញ្ចឹងទៅអូខេហើយបន្តមកទៀតខ្ញុំយកមកគូសអញ្ចឹងយើងបាន rectangle មួយនេះគឺជា rectangle មួយ rectangle នេះគឺវាអាចគូសចេញមកគឺមានរាងជាចតុកោណកែងអញ្ចឹងចតុកោណកែងយើងគឺមានច្រើនប្រភេទអាចជាចតុកោណកែងរាងជ្រុងបែបនេះក៏បានរាងបណ្ដោយវែងជាងកម្ពស់បែបនេះក៏បានបណ្ដោយវែងជាងទទឹងអីចឹងទៅហើយយើងអាចគូសចេញជាអ៊ីចេះក៏បានហើយបើសិនជាយើងចង់គូសរាងវាឲ្យចេញជារាងការ៉េ4ជ្រុងយើងធ្វើម៉េចគឺយើងចុចជាមួយនឹង shift key ចុចជាមួយ shift key បូកជាមួយនឹង click ហើយយើងអូសមកអញ្ចឹងវាคล้ายទៅជាការ៉េយើងគូសបានចេញជារាងការ៉េឬក៏មួយទៀតយើងអាចកំណត់ទំហំយកតែម្ដងមុននឹងយើងចាប់ផ្ដើមគូសអញ្ចឹងយើងចុចយក U ហើយយើងវាយយកទំហំតែម្ដងណាអូខេខ្ញុំចុចលើ background មួយសិនហើយយើងវាយទំហំមកឧទាហរណ៍យើងចង់បាន rectangle យើងប្រមាណ pixel គុណនឹងប្រមាណ pixel ឧទាហរណ៍ខ្ញុំយក500 pixel គុណនឹង500 pixel អញ្ចឹង rectangle របស់យើងកាលណាយើងយកមកគូសគឺចេញ500គុណនឹង500 pixel ហើយយើងចុច OK មកអញ្ចឹង rectangle របស់យើងនេះបានទំហំ500គុណនឹង500 pixel ហើយនេះគឺដូចគ្នាដែរសិលមិញយើងបានរៀនពី pen tool គឺដូចគ្នាទេគឺមានន័យថាប្រើសម្រាប់ combine tool ចូលគ្នាប្រើសម្រាប់ដកចំណុចណាមួយចេញវិញប្រើសម្រាប់កាត់យកចំណុចដែលប្រសពដកចេញនៅចំណុចប្រសពយើងអាចក៏អាចរៀបនៅ rectangle របស់យើងបានអញ្ចឹងឧទាហរណ៍ខ្ញុំ select ចេះមកណា select ចេះមកហើយយើងមកមើលក្នុងនេះគឺយើងអាចតម្រឹមឬក៏តម្រៀបរបស់វាបានណាអូខេអញ្ចឹងវាអត់មានអីច្រើនទេហើយនៅក្នុង rectangle នេះនៅពេលដែលយើងគូសគឺយើងជ្រើសរើសយក color របស់វាយើងជ្រើសរើស color យកពីក្នុងនេះក៏បានយើងជ្រើសរើស color នេះក៏បានណាយើងជ្រើសរើសយក color តាមពីររបៀបទី1គឺតាមរយៈ foreground នេះក៏បានអូខេអញ្ចឹងមុននឹងចាប់ផ្ដើមគូសយើងត្រូវ click ទៅលើ background មួយសិនហើយយើងចុចទៅលើ rectangle tool ហើយយើងធ្វើការបដូរពណ៌ដូរពណ៌ចេះមកហើយយើងយកវាមកគូសយើងនឹងបានពណ៌ហ្នឹងតែឧទាហរណ៍ថាយើងកំពុងតែ
គូសហើយទៅលើ rectangle មួយនេះបន្តមកទៀតយើងគូស rectangle មួយទៀតអញ្ចឹង color វានឹងឆ្លងមកតាមរយៈ rectangle ដែលយើងបានគូសពីមុនមិញបើយើងទោះបីជាយើងបដូរពណ៌នៅលើនេះក៏ដោយយើងបដូរពណ៌ហើយក៏ដោយតែពេលយើងយកមកគូសក៏វានៅតែប្រើពណ៌នឹងដែរពណ៌ចាស់ដែរមូលហេតុអីព្រោះវាបានចម្លងយកពណ៌ចាស់របស់ rectangle ចាស់របស់យើងមកបើយើងចង់ផ្ដាច់វាតោះយើងសិលិចទៅលើ background មួយសិនយើងសិលិចទៅលើ background មួយសិនឬក៏យើងចង់គូសឲ្យពណ៌ចេញដូចពណ៌នេះក៏បានដែរយើងសិលិចលើវាចេះហើយយើងយកមកគូសមកវាចេញដូចពណ៌ហ្នឹងយើងសិលិចយក rectangle មួយនេះពេលកាលណាយើងយកមកគូសវាចេញ color ដូច rectangle មួយនេះណាគឺវាឆ្លងគ្នាអញ្ចឹងឬក៏យើងចុចទៅលើ background មួយសិនមកយើងចុចលើ background ចេះយើងយក auto select ហើយយើងចុចលើ background ចេះមួយសិនមកហើយយើងបដូរពណ៌មុននឹងយើងចាប់ដើមគូយើងបដូរពណ៌មួយសិនមកហើយយើងយកវាមកគូអញ្ចឹងទើបយើងអាចបដូរពណ៌បានណាយើងត្រូវចុចទៅ move tool ហើយយក background មួយសិនមកបន្តមកទៀតយើងបដូរពណ៌នៅលើនេះមុននឹងយើងចាប់ដើមគូអូខេហើយយើងយក rectangle មកគូវិធីបដូរពណ៌ rectangle មួយទៀតឧទាហរណ៍ថាយើងឥឡូវយើងកំពុងតែ select លើ rectangle មួយនេះហើយយើងអាចបដូរពណ៌បានតាមនេះនេះគឺយើងចុចបដូរតែម្ដងទៅយើងគូសហើយចាំបដូរក៏បានណាយើងគូស rectangle យើងហើយចាំបដូរតាមក្រោយអញ្ចឹងឧទាហរណ៍ខ្ញុំគូសមួយទៀតមកខ្ញុំគូសចេញចេះហើយខ្ញុំបដូរតាមក្រោយក៏បានដែរបដូរបានដូចគ្នាណានឹងវិធីមួយទៀតដែរយើងមកប្រើនៅក្នុង layer ផ្ទាំង panel របស់ layer អញ្ចឹងយើងចុច F7 ដើម្បីសូផ្ទាំង layer របស់យើងបាទ F7 មកយើងសូ layer ឬក៏យើងចុចចេញពីនេះមកក៏បាន layer មកហើយបន្តមកទៀតខ្ញុំចង់បដូរពណ៌ layer ដែលមានពណ៌លឿងនេះ rectangle ដែលមានពណ៌លឿងនេះខ្ញុំដាក់ cursor ចំត្រង់នេះមកចំកន្លែងជ្រុងទៅណាខ្វែងទៅនេះមកហើយខ្ញុំចុច double click លើវាអញ្ចឹងវាផ្ទាំងវាចេញផ្ទាំងមួយគឺ color picker solid color solid color គឺមានន័យថាយើងចាក់បានតែមួយពណ៌ទេអញ្ចឹងយើងសេរីវាមកហើយយើងចុចរើសពណ៌យើងអូខេអញ្ចឹងអាហ្នឹងគឺរបៀបបដូរពណ៌មិនមែនតែ rectangle ទេ tool ផ្សេងទៀតក៏យើងបដូរប្រហាក់ប្រហែលគ្នាដែរអញ្ចឹងខ្ញុំលុប rectangle យើងចោលទាំងអស់សិនទៅដោយ select វាទាំងអស់ហើយចុច key delete អូខេអញ្ចឹងអាហ្នឹងគឺ rectangle យើងចង់បាន border stroke ទៅដាក់ឲ្យ rectangle របស់យើងឧទាហរណ៍ថា color ផ្ទៃខាងក្នុងខ្ញុំជ្រើសរើសយកពណ៌ខៀវហើយ color ផ្ទៃខាងក្រៅគឺខ្ញុំជ្រើសរើសយកពណ៌ផ្កាឈូកហើយខ្ញុំបដូរទំហំស៊ុមខាងក្រៅប្រភេទបន្ទាត់ស៊ុមខាងក្រៅខ្ញុំអត់បានកំណត់ទំហំអីទេខ្ញុំគូសដោយខ្លួនឯងអញ្ចឹងកាលណាយើងគូសគឺរូបរបស់យើងវាមាន border ណាគឺមាន border ដែលមានពណ៌រៀបការឈូកហើយជាមួយនឹងផ្ទៃខាងក្នុងគឺពណ៌ខៀវយើងក៏នៅតែអាចបដូរពណ៌ border បានតាមរយៈការ customize បែបនេះអញ្ចឹងយើងអាចបដូរពណ៌ដោយផ្ទាល់នៅលើនេះបានណាយើងអាចបដូរបានហើយយើងបដូរប្រភេទបន្ទាត់នេះក៏បានដែរបន្ទាត់ចុចចុចដាច់ដាច់អីហ្នឹងទៅណា solid អីហ្នឹងមកអូខេ
មួយទៀតតកតងជាមួយនឹងការគូស rectangle នឹងដដែលប្រសិនបើយើងចង់បដូរទំហំ rectangle នេះយើងអាចពង្រីកពង្រួមវាដោយប្រើជាមួយនឹង pre transform យើងចុច control បូកអក្សរ T ក៏បានហើយបន្ទាប់មកយើងអាចពង្រីកពង្រួមវាបានយើងពង្រីកពង្រួមបែបនេះយើងអត់បានទំហំ width high ប្រមាណទេយើងអាចវាយទំហំ width និងទំហំ high ចូលនៅលើនេះបានឧទាហរណ៍យើងចង់បានប្រមាណ pixel 300 pixel ហើយគុណជាមួយនឹងអេខ្ញុំចុចដោះសិន300 pixel គុណជាមួយនឹងប៉ុន្មានឧទាហរណ៍ថា250 pixel អេនេះគឺជា rectangle មួយដែលមានទំហំ250 300គុណនឹង250 pixel នេះណាចឹងយើងមកមើល information របស់វាគឺវាមានទំហំ width high របស់វានៃណាអូខេនេះ width high width high នេះគិតជាប្រហែលជាគិតជាសង់ទីម៉ែត្រទេចឹងដោយសារ ruler យើងចឹងយើងបដូរ ruler យើងឲ្យទៅជា pixel វិញសិនហើយយើងមកមើល info របស់វាយើងអាចមើលឃើញហើយអូធីមកចឹង300គុណនឹង250window ហើយយើងទៅមើល property នេះអញ្ចឹងពាក់ព័ន្ធជាមួយ rectangle តែប៉ុណ្្នឹងទេហើយផ្សេងទៀតឧទាហរណ៍យើងប្រើនេះយើងចង់កំបាញ rectangle យើងចូលគ្នាយើង select យកវាមួយសិនមកយើងចុច control ហើយ mouse ស្ដាំ controlហើយ mouse ស្ដាំលើរបស់យើងដើម្បី select រើសយក layer មួយណាហើយយើងយកមកគូសមកគឺវា combine ចូលគ្នាហើយដោយសារយើងជ្រើសរើសយក combine shape ហើយនឹង subtract គឺយើងដកវាចេញវិញឧទាហរណ៍ខ្ញុំចង់ដកចំណុចនេះចេញវិញខ្ញុំអាចដកបានដកត្រង់នេះក៏ដកបានអូខេហើយយើងមានអីទៀតមាន intersect shape area មានន័យថាយើងជ្រើសរើសយកចំណុចប្រសពអញ្ចឹងឧទាហរណ៍ខ្ញុំគូសត្រង់នេះអញ្ចឹងចំណុចប្រសពរបស់យើងគឺមានតែមួយជ្រុងទេណាមានតែមួយជ្រុងតូចទេគឺនៅត្រង់នោះអញ្ចឹងចំណុចប្រសពអញ្ចឹងកាលណាយើងគូសហើយយើងបាន rectangle មានចំណុចប្រសពនៅត្រង់ហ្នឹងនឹងមួយទៀតគឺយើងដកចំណុចប្រសពចេញព័ត៌មានទៅនេះយើងដកចំណុចប្រសពអញ្ចឹងចំណុចដែលយើងប្រសពហ្នឹងគឺត្រូវបានដកចេញហើយនេះគឺ shape នេះគឺមានន័យថាជា shape មួយដែលកំបាញ់ចូលគ្នាតែមួយទេណាវាមានតែមួយទេហើយយើងអាចបដូរពណ៌បដូរ color វាបានបដូរ line វាបានអត់បញ្ហាអូខេចង់បិទចោលក៏បានយើងចង់ចាក់ gradient color ចូលក៏បាននេះ rectangle យើងអាចចាក់ gradient color ចូលបានចាក់ជា color pattern ក៏បានអញ្ចឹងយើងជ្រើសរើសយក pattern ហើយយើងចាក់ pattern ចូលចង់បាន pattern ផ្សេងទៀតអញ្ចឹងយើងចុចត្រង់សញ្ញា setting នេះហើយយើងជ្រើសរើសយកអូខេ pattern យើង reset មួយសិនត្រង់នេះដូចអត់ឃើញមាន
pattern ផ្សេងទៀតតាមធម្មតា pattern របស់យើងមិនមានតែប៉ុណ្្នឹងឯណាគឺមានច្រើនជាងហ្នឹងតែនៅក្នុងនេះប្រហែលជាអត់ឃើញទេតែយើងអាចមករកក្នុងនេះបានរកក្នុង layer layer មកយើង click លើវាមកនេះអញ្ចឹងក្នុងនេះប្រហែលជាមានអូខេអញ្ចឹងយើងចុច double click លើវាបើយើងប្រើ solid color យើងចុចលើវាគឺវាចេញ solid color បើយើងប្រើ pattern វាចេញ pattern អញ្ចឹងវាមានរូបផ្សេងទៀតឧទាហរណ៍យើងចុច OK នេះយើងអាចចាក់បែបនេះបានអញ្ចឹងឧទាហរណ៍យើងគូ rectangle មួយចេះមកហើយយើងប្រើជាមួយនឹង pattern color យើងដកស្រង់ចេញអីចឹងមកចាក់តាមនេះណាបាទដូចគ្នា gradient យើងជ្រើសរើសមកនេះវាមាន3 4ទាំងអស់ទី1គឺអត់ចាក់ពណ៌តែម្ដងប្រហោងធ្លុងអត់មានចាក់ពណ៌ទេទី2គឺចាក់ពណ៌ជា solid មានន័យថាចាក់ពណ៌មួយពណ៌ gradient ចាក់ color ដែលមានច្រើន color color ដែលមិចចូលគ្នាចេះច្រើនហើយយើងអាចបដូរ style របស់វាយើងបដូរមកអញ្ចឹងក៏បានដែរនេះត្រង់នេះត្រង់នេះឬក៏ជារង្វង់ចេះក៏បាននេះជាងចេះក៏បានយើងចាក់ pattern គឺយើងយក pattern មកហើយយើងជ្រើសរើសយក pattern អូខេអញ្ចឹង rectangle គឺមានតែប៉ុណ្្នឹងទេចង់បានទំហំជាការ៉េចង់បានទម្រង់ពេលគូសជាការ៉េចុចស៊ីខីចង់បានទំហំដែលត្រូវបោះចូលដោយស្វ័យប្រវត្តិមានន័យថាចង់បានប្រមាណ pixel វាយចូលតែម្ដងក៏បានហើយត្រង់នេះគឺសម្រាប់ combine សម្រាប់អីផ្សេងផ្សេងចូលគ្នាវាយចូលអាចយើងគូបាទវាយចូលមុនណាពេលវាយចូលទៅអាកន្លែងនេះយើងគូណាគឺវាលោតបានដែរណាអូខេអញ្ចឹងអញ្ចឹងក៏អញ្ចឹងទៅឬមួយក៏យើងវាយហើយចាំគូក៏វាបានអត់បញ្ហាទេឧទាហរណ៍ខ្ញុំចុចចេះហើយខ្ញុំវាយចូល100 pixel គុណនឹង100 pixel អីចឹងមកអញ្ចឹងកាលណាយើងយកមកចុចគឺវាចេញ100 100តែម្ដងនេះគឺ100 pixel គុណនឹង100 pixel គូថ្មីទៀតគូថ្មីទៀតចុចរើសយក background មួយសិនមកអានេះយើងអត់វាយទំហំចូលទេយើងចុចស៊ីខីហើយយើងគូសចេញមកចុចស៊ីខីជាប់ហើយយើងគូសចេញមកអញ្ចឹងអានេះគឺអត់មានទំហំទេប៉ុន្តែទំហំដែលយើងគូសគឺវាត្រូវបានបោះចូលទៅក្នុង width និង height ដែលនៅខាងលើហើយបើយើងចង់ឧទាហរណ៍ខ្ញុំបដូរទំហំនេះឲ្យទៅជា600 pixel ហើយខ្ញុំចង់ឲ្យ height របស់វា600 pixel ដូចគ្នាគឺខ្ញុំចុច lock អានេះសិនពេលយើងបដូរគឺបដូរទៅទាំងពីរមានន័យថាវាមានទំនាក់ទំនងគ្នាកាលណាយើងបដូរអានេះគឺវាបដូរទៅទាំងអស់គ្នាអញ្ចឹងឧទាហរណ៍ខ្ញុំដាក់600 pixel ហើយបើវាលោតទៅ600 pixel ដែរគឺយើងចុច lock វិញចេះ link set width high មានន័យថា width និង high គឺមានទំនាក់ទំនងគ្នាឲ្យវាភ្ជាប់គ្នាបើយើងដោះអានេះចេញពេលកាលណាយើងវាយចូលវាអាចចេញផ្សេងគ្នាណាវាចេញផ្សេងគ្នាអញ្ចឹង width 100 high 600អញ្ចឹងទៅតែបើយើងចុចអានេះគឺវាទៅជាមួយគ្នាទាំងអស់
ព្រោះនេះតើតោងមួយ rectangle ធម្មតាទេណាអត់មានអីពិបាកសំញាមទេតើមួយទៀតគឺ round rectangle tool យើងចុចលើ round rectangle tool អត់មានអីថែមលើ2 rectangle ទេមានតែមួយចំណុចគត់គឺ radius radius នេះប្រែថាកំណោងកំណោងកែងរបស់វាណាអញ្ចឹង rectangle មានន័យថាជាចតុកោណជាចតុកោណមិនបានថាជាចតុកោណកែងទេហើយដល់ពេលយើងមកគូស round rectangle មានន័យថាចតុកោណហ្នឹងគឺមានជ្រុងរបស់វារៀងកោណឧទាហរណ៍ថាឥឡូវកំណោងរបស់វានៅកោណរបស់វាគឺ10 pixel អញ្ចឹងខ្ញុំដករីសេនសិនហើយខ្ញុំយកមកគូសអញ្ចឹងយើងឃើញកំណោងនៅនៅ game ទាំងនេះ game ទាំងនេះគឺស្មើនឹង10 pixel ខ្ញុំចង់ឲ្យ game នឹងធំជាងនឹងខ្ញុំវាយនេះចូលថែមព្រោះខ្ញុំចង់បាន100ខ្ញុំវាយ100ចូលហើយខ្ញុំយកមកគូសអញ្ចឹង rectangle របស់យើងគឺមានកំណោងធំជាងមុនចង់បានតូចដាក់ឲ្យតូចចង់បានធំដាក់ឲ្យធំណាយើងគូសមកគឺវាកោងបែបនេះឧទាហរណ៍យើងចង់គូសជារាងបតុងអីចឹងទៅណាម៉ូតអីចឹងមកគឺគូសមកកំណោង